ជាគូទើបយើងមានចំណុចរួមព្រោះយើងសាងបុណ្យទើបជាតិនេះយើងបានជួបគ្នានិស័យនាំផ្លូវឲ្យពួកយើងស្រឡាញ់គ្នាបេះដូងក៏រត់រកគ្នាដោយស្គាល់គ្នាពីជាតិមុនព្រោះយើងជាគូក្បែរគ្នាอยู่កាន់តែស្និទ្ធជាគូជីវិតស្នេហ៍ពិតដូចប្តីប្រពន្ធសុំក្បែរជាតិនេះយកបេះដូងមកដាក់ទុនព្រោះយើងជាគូជាតិមុនដាក់ទុនស្នេហ៍ដល់ជាតិមុខស្រឡាញ់គ្នាជាតិនេះមិនស្គប់ទេចង់នៅក្បែរមើលថែគ្នាដល់ជាតិមុខជាតិមុនអញចង់ធ្វើអីនេះយើងជាប្តីប្រពន្ធនឹងគ្នាសួរអញ្ចឹងទៅកើតគឺចង់នឹងណាអញនេះក្តារថ្ងៃចាស់ណាហើយយ៉ាងម៉េចយើងជាប្តីណាហើយចាំបាយរើសពេលវេលាដែរហ៎ហ៎តែខ្ញុំរវល់តែយើងទំនេរហើយយើងចង់អញខ្ញុំត្រូវតែធ្វើការឡើងហើយហើយយ៉ាងម៉េចចង់បកកាយហ៎អរឺមួយឯងទុកបម្រើសេវាខាងក្រៅណាហ៎អីនេះអញកំពុងតែនិយាយមើងងាយខ្ញុំហើយណាអញ្ចឹងឲ្យយើងនិយាយថាម៉េចមកចូលទៅដេកអត់ទេខ្ញុំប្រាប់ហើយថាខ្ញុំត្រូវទៅធ្វើការអាយតបាស្អីទៀតមកទៅដេកខ្ញុំប្រាប់អញហាញ់តាថាខ្ញុំមិនចូលទេមិនទៅហ៎ចង់បង្កាច់ធ្វើរឹកធ្វើទៀតស្អីទៀតមកលេងលេងលេងមកទៅទៅណែញៀមលេងកុំស្រែកហ៎លេងប្រពន្ធនឹងគ្នាសោះនាងនាងមានអារម្មណ៍ប្លែកប្លែកដូចជាខ្ញុំគិតដែរអត់ប្លែកប្លែកអីទៅបងតាំងពីខ្ញុំចូលមកដល់ក្នុងបន្ទប់ហ្នឹងណាមានអារម្មណ៍ថាដូចជាផ្លែផ្លែព្រឺឆ្អឹងខ្នងមិនដឹងទេគ្មានអីគួរឲ្យខ្លាចទេបងអ្នកដែលគួរឲ្យខ្លាចគឺបងទៅវិញទេអត់ឆ្លាច់មកខ្លាចចាយទៅវិញតាមប៉ាត់ទេមិនមែនចឹងទេបងតែប្រហែលជាមានអីគួរឲ្យខ្លាចដូចបងនិយាយមែនតែទោះជាមានអីគួរឲ្យខ្លាចក៏ដោយក៏ខ្ញុំមិនខ្លាចអីទាំងអស់
នោះតែចាយគិតទៅវាដូចជាផ្លែខ្លែកហើយដូចជាស្រីល្ងាមិនដឹងទេតាំងពីចូលក្នុងបន្ទប់នឹងមកប្រហែលជាបងក្រុនឈាមតែដឹងហឹមចាយមានក្រុនឈាមមកពីណាបើចាយទៅមកពីសះមិញហ្នឹងហើយមើលចាយឡើងបែកញៀនឡើងកខ្លាក់នេះហើយមានអារម្មណ៍ថាស្រស់ស្រាយសម្បាំណាស់ឬមួយក៏ក្នុងបន្ទប់របស់ឯងនេះមានចិញ្ចឹមមូសខ្លាទុកខំចាយមានណាបងនេះបន្ទប់ថ្មីហ្នឹងមានមូសខាំមកពីណាហឹមឥឡូវបានហើយរួចរាល់នៅហ្នឹងរួចអីចាយបញ្ញាផងណែចាយប្រាប់ណាឈុតនេះគឺត្រូវកាត់មកឲ្យចេញជារៀងស្វែលហើយស្អាតព្រោះអីចាយត្រូវពាក់ចូលរួមកម្មវិធីមង្គលការបងប្អូនចំនួនមួយផងហើយនៅទីនោះមានកម្លោះកម្លោះជាច្រើនគេចាំមើលចាយអញ្ចឹងត្រូវកាត់ធ្វើម៉េចឲ្យស្អាតឲ្យមើលទៅឃើញរៀងតូចណាហើយបើចាយពាក់អត់ស្អាតនឹងធ្វើឲ្យឯងនេះមានបញ្ហាជាមួយចាយហើយអូប្រកាសហើយចាយខ្ញុំមិនលក់ផ្លែខ្លួនឯងទេហើយខ្ញុំក៏ខ្លាចខ្មាស់គេដែរអញ្ចឹងសុខសប្បាយតាមផ្លូវដែរចាយហ្នឹងហើយចាយលាសិនហើយណាចាចាកុំភ្លេចណាពេលមកវិញស្រុកគីឡូផងស្រួលខ្ញុំរកកាត់ម៉ូតថ្មីថ្មីអឺឥឡូវមើលចាយមើលស្វែលអត់អាយគ្នាដល់ជាតិមុខជាតិមុនបងហាញខ្លួនមកតែខ្មោចអញ្ចឹងនេះម្ដងឃើញម្ដងអត់ចេញទៅណាធ្វើដូចជាខ្មោចអញ្ចឹងហើយដើម្បីឲ្យខ្ញុំនេះបានស្គាល់ពីខ្លួនឯងច្បាស់ថាខ្ញុំគឺជាអ្នកណាហើយខ្ញុំមកពីខាងណាអឺសរុបទៅគឺ Who am I ពិតជាឈួតមែននេះខ្ញុំកំពុងនិយាយជាមួយមនុស្សឈួតទេអឺអត់អាចទេខ្ញុំមិនមានអីត្រូវនិយាយជាមួយយ៉ាងទេចំ
អូនអញអត់អីណាយបងអសាឃើញអញនិយាយតែម្នាក់ឯងណាមិនបានជាបងអញថាខ្ញុំនិយាយតែម្នាក់ឯងខ្ញុំនិយាយជាមួយអាគាត់នឹងសោះឥឡូវទៅណាបាត់ហើយបងបងគេណែខ្ញុំប្រាប់យើងប្រមាណដល់ប្រមាណសាហើយមានតែយើងទៀតដែលមើលខ្ញុំឃើញនោះម៉ៃជឿណែអើយអើអើធ្វើប្រពន្ធគេសោះមើលតើឲ្យតែធ្វើជាស្អីអើយមើលខ្លួនឯងចុះដូចធ្លាក់នរកអញ្ចឹងយើងរាល់ថ្ងៃនេះមានអារម្មណ៍ថាដូចជានៅជាមួយកុលឈើយ៉ាងមិនមិនដឹងទេណាបើបបាក់ពេកអញ្ចឹងណាមិនក៏មិនចេញទៅណាបាត់ដូចជាកូនស្រីឯងទៅហុយធុញអើយខ្វល់អារម្មណ៍អស់លីងអីបំផត់ខ្មៅចង្រៃនោះចេញតែបាត់ហើយហើយធូរត្រង់តិចឆ្ងល់ណាស់មិនដែលស្គាល់គ្នាកាលពីនៅរួមផងហ៊ានមកតង់ឯងឲ្យស្អិតកុំគិតចាំមកតង់ឲ្យសោះណាតែប៉ុណ្ណេះយើងត្រឡប់មកស្រួលខ្លួនដោយកាលពីមុនវិញហើយThank you.
ជាមានអារម្មណ៍ថាឈួយខ្លាំងមកអូយឃ្លានដែរកាសធិតចាក់អញ្ចឹងត្រូវការកាហ្វេក្តៅទេអាយម៉ាសាហេខ្មោចសាហេខាត់អីក៏យន់នេះមិនដែលលើកក្បាប់គេហើយគេមកដេកសមុកនៅទីនេះចាំមានក្តីសុខអញ្ចឹងគឺបានន័យថាយន់នេះគឺខ្លាំងខ្លាយហើយធ្វើយ៉ាងម៉េចល្អទៅមិនបានទេត្រូវតែរកវិធីកំចាត់ប្រហែលជាមិនមែនខ្មោចចិនទេមើលទៅនោះបើមិនមែនខ្មោចចិនទេបានន័យថាយន់នេះគឺជាយន់ខ្លាំងខ្លាយអូយធ្វើយ៉ាងណាល្អអាចនឹងមានអ្វីកាត់ឡើងបាទសិនជាខ្ញុំបន្តឆោកឹតនៅទីនេះវិញវល់កឹតអីមិនចេញចឹងនោះដោះស្រាយអីក៏មិនបានដែរហើយចេញទៅក្រៅសិនទេI'm sorry.
ស្ត្រីមកពីខាងណាក៏ដោយក៏មិនអាចបកបំផ្លាញការរស់ជីវិតរបស់យើងបានដែរឯងនៅក្នុងនឹងសម្រាប់ស្រួលខ្លួនសិនចាយើងនៅរកវិធីចាត់ការឯងយើងមិនខ្លាចឯងទេទោះបីជាឯងគួរឲ្យខ្លាចក៏ដោយឈប់សម្រាមួយរយៈបើកវិញពីណាចាំ5នាងតាណាអញ្ចាថ្ងៃនេះថាមកឲ្យវត់ខ្លួនសាជាថ្មីហេតុអីក៏ឈប់សម្រាអញ្ចឹងហើយឈប់សម្រាមួយរយៈពេលទៀតនេះហើយមិនដឹងថាបាត់ថ្ងៃណាវិញទេអត់ប្រាប់ទៀតថាចាំមកវិញចាំ5សង្ស័យថានាងស៊ីដាច់លុយកក់ខ្ញុំហើយចង់ឲ្យមកវាស់ខ្លួនមកសាទៀតប្រាប់ថាខ្លួនឯងនេះស្រកបាន2គីឡូហើយខ្លាចវាកាត់ទៅវារលុងទៅជាអត់នៅយ៉ាប៉ះនាងនេះមនុស្សស្អីមានធំហើយធំតែក្លិនខ្លួនអាចធំក្លិនមាត់ទៀតជាមនុស្សឬកសាកសពទេនេះអេហើយចុះគេងតាណានបានបិទផ្លាឈប់សម្រាកអញ្ចឹងឬមួយក៏ចង់បញ្ឆោតខ្ញុំឲ្យចេញពីនឹងអូអត់ទេខ្ញុំត្រូវចាំនៅនឹងចាំនាងត្រឡប់មកវិញមកដល់ហើយណាអីមកដល់ណាអីអូយកន្លែងហ្នឹងដូចចម្លែកចម្លែកមិនទេគ្នាហ៊ានចូលទីនេះអីគេថាមិនក៏អត់បានមកហើយមិនបានសុកសុករបស់ហើយញ៉ៃបងពាក់អីអត់បានសុកមកបាននេះអេឆាប់ឆាប់ឆាប់អឺមកតែក្រួនឌៀននឹងដល់អត់សូវតំណងសោះ
ចាំមិនដាច់ឃើញនិយាយនឹងនៅស្រុកខ្មែរទេជាងធ្លាប់តែឃើញនិយាយលក់មកហើយមកទៅតែគ្រូនិយាយនឹងបោកទៅអឺឥឡូវបានហើយទៅជាងចូលទៅហើយចាប់មកនាងយកផ្កានេះទៅប្រោះព្រំក្នុងផ្ទះទៅនឹងគ្មានខ្មោចណាហ៊ានមករំខាននាងទៀតទេនេះលោកគ្រូចេះនិយាយខ្មែរដែរខ្ញុំមកនៅស្រុកខ្មែរ5ឆ្នាំហើយដូច្នេះខ្ញុំត្រូវទៅចេះបើមិនចេះខ្ញុំមិនអាចជួយបណ្ដេញខ្មោចនៅខ្មែរបានទេអញ្ចឹងខ្ញុំអរគុណលោកគ្រូខ្ញុំលាទៅវិញហើយនាងភ្លេចអ្វីមួយយ៉ាងហើយអញ្ចឹងខ្ញុំជម្រាបលាហើយណាលោកគ្រូនេះចេះខ្ញុំជម្រាបលាសិនហើយតែប៉ុណ្ណេះកុំសង្ឃឹមថាជោគតែយើងបានទៀតអើយគ្នាដល់ជាតិមុខជាតិyou
ពធ្វើឈ្កួតហើយមិនបាននាំគ្នាមើលមកខ្ញុំអញ្ចឹងអត់ដែរស្គាល់មនុស្សទេតែធ្វើឈ្កួតតំណងហើយមិនស្រាប់ថាតំណងចូលលក្ខណៈបែកហើយបែកកក់សេរីតែម្ដងម្នាក់ម្នាក់នាំគ្នាមើលមកខ្ញុំចម្លែកខ្ញុំមានអីផ្លែនេះនេះនេះយកតែអាខ្មោចចង្រៃណាណានេះនេះចង់ធ្វើស្អីណានេះនេះអ្ហ៎